ប្រិយមិត្តដែលនិយមគាំទ្រ Channel ESP Education ក៏ដូចជាបងប្អូនសិស្សានុសិស្សនិស្សិតដែលនិយមគាំទ្រតាក់ទងទៅនឹងប្រធានបទដែល Channel ESP Education បានរៀបចំនៅថ្ងៃនេះជាមួយ Channel ESP Education សូមនាំអ្នកទាំងអស់គ្នាទៅស្គាល់ពីចំណេះដឹងក៏ដូចជាបទពិសោធន៍ថ្មីតាក់ទងទៅនឹងការបង្កើត class ក្នុង Google Classroom អូខេអញ្ចឹងដើម្បីបង្កើត Google Classroom ជាដំបូងអ្នកទាំងអស់គ្នាត្រូវតែមាន Gmail account មួយណាហើយ Gmail account ខ្ញុំបានបង្កើតនៅក្នុងវីដេអូមុនរួចហើយអូខេអញ្ចឹងជាដំបូងសំណូមពរសូមប្រិយមិត្តជួយចុច Subscribe ឬក៏ like វីដេអូនេះផងណាអូខេអញ្ចឹងចូលទៅប្រធានបទរបស់យើងវិញតាក់ទងទៅនឹងការបង្កើត class ក្នុង Google Classroom វាមានសារៈប្រយោជន៍ណាស់សម្រាប់លោកគ្រូអ្នកគ្រូក៏ដូចជាសាស្ត្រាចារ្យដើម្បីបង្កើតថ្នាក់រៀនសម្រាប់បង្រៀនក៏ដូចជាផ្ដល់ឯកសារឬក៏ដល់ថ្នាក់គ្រប់គ្រងក្នុងការបែងចែកឲ្យការងារដល់បុគ្គលិកកូនចៅណាអូខេអញ្ចឹងក៏ដូចជាក្រុមការងារអូខេអញ្ចឹងដើម្បីចាប់ផ្ដើមជាដំបូងសំណូមពរសូមប្រិយមិត្តជួយបើកណា Wi-Fi នៅកុំព្យូទ័ររបស់យើងទៅហើយយើងចូលទៅក្នុង Google Chrome រួចហើយ login ចូល Gmail របស់យើងណាដោយសារតែខ្ញុំ login រួចហើយកុំឲ្យខាតពេលវេលាខ្ញុំបាន log ចូល Gmail ជាការស្រេចអញ្ចឹងនៅពេលដែល login ចូល Gmail របស់យើងហើយយើងចូលទៅកន្លែង Google App គឺចុច9ចំណុចលើនេះហើយយើង scroll រកពាក្យថា Classroom អញ្ចឹងការបង្កើត Classroom គឺងាយស្រួលណាស់គ្រាន់យើងចូល App Classroom download App Classroom ហើយយើង log ចូលតាម Gmail account របស់យើងមកហើយនៅពេលដែលលោកគ្រូអ្នកគ្រូចង់បង្កើត Classroom អ្នកនរគ្នាលោកគ្រូអ្នកគ្រូអាចគ្រាន់តែចុចសញ្ញាបូកនេះមកហើយនេះគឺជាថ្នាក់រៀនដែលខ្ញុំបរៀនដោយសារខ្ញុំជាសាស្ត្រាចារ្យវិទ្យាស្ថានមួយដែរមុខវិជ្ជាមាន QuickBook Corporate Finance Intermediate Accounting ណាខ្ញុំកាន់បង្រៀនអូខេអញ្ចឹងការបង្កើតថ្នាក់រៀនគឺយើងចុចសញ្ញាបូកនេះចុចបូកមួយមកហើយចុច create class ណាអញ្ចឹង join class គឺសម្រាប់សិស្សគាត់សុំ password ណាពីលោកគ្រូអ្នកគ្រូឧទាហរណ៍ថាសិស្សនៅក្នុងមុខវិជ្ជា QuickBook ឬក៏ Corporate Finance ឬក៏ Intermediate Account គាត់ចង់ចូលរួមលោកគ្រូអ្នកគ្រូអាចផ្ដល់ password ឲ្យគាត់ឲ្យគាត់ចូល join class ណាគឺសិស្សគាត់ត្រូវចុចចូលប៊ូតុង join class ប៉ុន្តែនៅពេលដែលលោកគ្រូអ្នកគ្រូបង្កើតត្រូវ create class វិញអូខេអញ្ចឹងខ្ញុំបង្ហាញលោកគ្រូអ្នកគ្រូក៏ដូចជាថ្នាក់គ្រប់គ្រងតាក់ទងការ create class យើងគ្រាន់តែម្ដងទៀតគឺយើងចុចសញ្ញាបូកខាងលើផ្នែកខាងស្ដាំហ្នឹងរួចហើយយកប៊ូតុង create class ហើយនឹងមាន platform ថ្មីតាក់ទងទៅនឹងលក្ខន្តិកៈក៏ដូចជាកិច្ចសន្យាក្នុងការប្រើប្រាស់ classroom ណាអូខេអញ្ចឹងលោកគ្រូអ្នកគ្រូក៏ដូចជាថ្នាក់គ្រប់គ្រងគ្រាន់តែ click កន្លែងនេះមួយមកហើយចុចប៊ូតុង continue ដើម្បីបន្តដំណើរទៅមុខហើយតាក់ទងទៅនឹង platform ថ្មីនេះក្រោយពេលដែលយើងចុច next ហើយវានឹងឲ្យយើងឲ្យ create class ណាអញ្ចឹង class name គឺតាក់ទងថ្នាក់ឧទាហរណ៍ខ្ញុំបង្កើត ESP មួយមកតាក់ទងនឹង TOEFL TOEFL preparation អញ្ចឹងទៅអូខេអញ្ចឹងបន្ទាប់មក section ឧទាហរណ៍ខ្ញុំបរៀនគាត់ម៉ោង7ទៅដល់ម៉ោង9អញ្ចឹងណាហើយល្ងាចអញ្ចឹងទៅឧទាហរណ៍ទេណាហើយ subject ឧទាហរណ៍ភាសាអង់គ្លេសណាហើយ room គឺឧទាហរណ៍ខ្ញុំបរៀន online អញ្ចឹងយើងដាក់អញ្ចឹងមកណាអញ្ចឹង class name គឺឈ្មោះថ្នាក់section គឺម៉ោងហើយ subject គឺភាសាអង់គ្លេសហើយ online យើងអាច subject ហ្នឹងគឺមុខវិជ្ជាណាភាសាអង់គ្លេសហើយ online គឺថ្នាក់យើងអាចដាក់ online អញ្ចឹងមាន group A group B អញ្ចឹងក៏បានដែរ group A អញ្ចឹងមកណាហើយបើថ្នាក់ 12A 12B អញ្ចឹងឬក៏ថ្នាក់ intermediate accounting ជាដើមណាចុចប៊ូតុង create អញ្ចឹងclass យើងក៏បានបង្កើតរួចរាល់អញ្ចឹងប្រសិនបើ class យើងបង្កើតរួចរាល់ហើយនៅពេលដែលលោកគ្រូអ្នកគ្រូចង់កែវាតើកែដូចម្ដេចហើយនឹងរបៀបលុបណាធ្វើដូចម្ដេចអូខេអញ្ចឹងមុនបន្តដំណើរទៅខាងមុខនេះអញ្ចឹងខ្ញុំសូមបង្ហាញតាក់ទង class នេះសិននៅពេលដែលលោកគ្រូអ្នកគ្រូបង្កើត class នឹងរួចហើយអញ្ចឹងអត់ទាន់មានអ្វីទាំងអស់ណាអ្វីដែលលោកគ្រូអ្នកគ្រូមានគឺ password សម្រាប់កូនសិស្សណា password ហ្នឹងគឺសម្រាប់ឲ្យកូនសិស្សលោកគ្រូអ្នកគ្រូលុបចូលដើម្បីប្រើប្រាស់ class ដែលលោកគ្រូអ្នកគ្រូដល់ឲ្យបង្កើតហ្នឹងអូខេហើយការបង្កើតការបដូរ password ហ្នឹងក៏មានដែរណាគឺលោកគ្រូអ្នកគ្រូគ្រាន់តែចូលទៅកន្លែងផ្នែកខាងលើខាងស្ដាំហ្នឹងចុចប៊ូតុង setting ណា setting ទៅហើយលោកគ្រូអ្នកគ្រូចូលមកកន្លែងនេះចូលខាងក្រោមនេះគឺមានន័យថា class code អញ្ចឹងដើម្បីបដូរ password អញ្ចឹងលោកគ្រូអ្នកគ្រូគ្រាន់តែចុចកន្លែងព្រួយក្បែរ class code ហ្នឹងទៅហើយលោកគ្រូអ្នកគ្រូយកពាក្យថា reset ណា reset មកអញ្ចឹង password ហ្នឹងនឹងដូរណាបដូរឃើញទេលោកគ្រូអ្នកគ្រូឃើញអូខេអញ្ចឹងបំបាច់ save ទេដោយសារវា save ដោយស្វ័យប្រវត្តិអញ្ចឹងលោកគ្រូអ្នកគ្រូគ្រាន់តែចុចខ្វែងបិទមកជាការស្រេចអញ្ចឹងនេះ code យើងបានបដូរតោះនេះEUHMBTU ហើយបើលោកគ្រូអ្នកគ្រូចង់ដូរទៀតចូលទៅកន្លែងហ្នឹងដដែលណាគឺ setting ផ្នែកខាងលើខាងស្ដាំនេះណារូបដូចគេហៅថាកម្មគ្រឿងចាក់មួយអញ្ចឹងហើយមានចុចដូចផ្កាអញ្ចឹងណាហើយគេហៅថា setting class setting ហើយរកពាក្យ class code ហើយយកពាក្យ reset ជាការស្រេចអញ្ចឹងចាំតិចវាដំណើរការនេះទៅជា QU វិញណាហើយលោកគ្រូអ្នកគ្រូបិទវិញខ្វែងមកណា password យើងដូរអូខេអញ្ចឹង
សំទោសគឺកូដខ្លះយើងបានដូរអូខេអញ្ចឹងបាត់ហើយឥឡូវខ្ញុំសូមបង្ហាញលោកគ្រូអ្នកគ្រូតាក់ទងទៅនឹងការលុបថ្នាក់រៀនក៏ដូចជាការ recover ថ្នាក់រៀនមកវិញអូខេអញ្ចឹងលោកគ្រូអ្នកគ្រូឃើញនៅផ្នែកខាងឆ្វេងខាងលើនេះគឺមានត្រេបន្ទាត់3ណាអញ្ចឹងលោកគ្រូអ្នកគ្រូចុចទៅហើយរកពាក្យ classes អញ្ចឹងនេះគឺជាបញ្ជីថ្នាក់ណាមានថ្នាក់ជាច្រើនអញ្ចឹងលោកគ្រូអ្នកគ្រូពេញចិត្តឬក៏មិនពេញចិត្តថ្នាក់មួយណាឧទាហរណ៍តែលោកគ្រូអ្នកគ្រូអត់ចង់ឲ្យប្រើថ្នាក់ហ្នឹងចង់លុបអញ្ចឹងលោកគ្រូអ្នកគ្រូចុចកន្លែងចំណុច3នេះមកអូខេអញ្ចឹងលោកគ្រូអ្នកគ្រូអាចលុបអូខេអញ្ចឹងមុនដំបូងខ្ញុំសូមឲ្យណែនាំពីរបៀបកែសិនចាអញ្ចឹងខ្ញុំចូលកែសិនខ្ញុំភ្លេចប្រាប់ណាអូខេបើលោកគ្រូអ្នកគ្រូចង់កែឈ្មោះថ្នាក់ហ្នឹងចូលទៅចំណុច3ហ្នឹងចុចប៊ូតុង edit ណា edit ឲ្យបដូរមកឧទាហរណ៍លោកគ្រូអ្នកគ្រូថាអត់ទេ ESP for preparation អត់ទេនៅមាន online ទៀតណាអញ្ចឹងលោកគ្រូអ្នកគ្រូដាក់មកហើយម៉ោងឧទាហរណ៍ម៉ោងចង់ដូរទៅម៉ោង6ម៉ោង9ជប់វិញម៉ោង6:30វិញទៅណាហើយ8:30ចឹងទៅណាឧទាហរណ៍អញ្ចឹងលោកគ្រូអ្នកគ្រូអាចដូរបានណាហើយចុច save មកជាការស្រេចនេះគឺជាការកែថ្នាក់រៀនដែលលោកគ្រូអ្នកគ្រូអាចកែបានយ៉ាងងាយណាហើយបើការលុបក៏ដូចគ្នាដែរគឺលោកគ្រូអ្នកគ្រូគ្រាន់តែចូលកន្លែងបញ្ជីខ្លះយើងហ្នឹងណាហើយលោកគ្រូអ្នកគ្រូចុចកន្លែងចំណុច3ហើយរកពាក្យថា archive ណាដើម្បីឲ្យទេវាទៅឲ្យគេហៅថាកន្លែងលុបបន្ទាប់មកលោកគ្រូអ្នកគ្រូចុចប៊ូតុង archive ម្ដងទៀតណាហើយវានឹងរត់ទៅឲ្យ archive classes ណាអញ្ចឹងបាត់ហើយ ESP for preparation online យើងបានបាត់អញ្ចឹងលោកគ្រូអ្នកគ្រូអាចចុះទៅចុចកន្លែងបន្ទាត់3 tray នឹងដដែលហើយលោកគ្រូអ្នកគ្រូ scroll ចុះមកក្រោមណាហើយរកពី archive classes អញ្ចឹងនៅពេលលោកគ្រូអ្នកគ្រូឃើញលោកគ្រូអ្នកគ្រូអាចឲ្យលុបពីបានហើយណាអញ្ចឹងលោកគ្រូអ្នកគ្រូចុច delete មកហើយចុច delete ម្ដងទៀតជាការស្រេចឬក៏លោកគ្រូអ្នកគ្រូអត់ចង់ទេចង់ restore ប្រើវិញលោកគ្រូអ្នកគ្រូគ្រាន់តែចុចប៊ូតុង restore ហើយចុច restore ម្ដងទៀតអញ្ចឹង classroom ហ្នឹងនឹងវិលទៅរកកន្លែងដើមមកវាវិញអញ្ចឹងលោកគ្រូពេលលោកគ្រូអ្នកគ្រូចង់រកមើលថ្នាក់ណាលោកគ្រូអ្នកគ្រូមានលោកគ្រូអ្នកគ្រូគ្រាន់តែចុចបន្ទាត់3ហ្នឹងហើយយកពាក្យ classes អញ្ចឹង ESP for preparation យើងវិលមកវិញហើយអញ្ចឹងវីដេអូខ្ញុំកន្លែងនេះគឺខ្ញុំសូមបង្ហាញតែប៉ុណ្្នឹងទេហើយក៏សូមអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់ហើយក៏សូមអភ័យទោសរងកំហុសឆ្គងក្នុងការធ្វើបទបង្ហាញបើសិនមានកំហុសឆ្គងសូមខន្តីអភ័យទោសឲ្យរូបនេះខ្ញុំផងហើយជួបគ្នានៅវីដេអូបន្ត